បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញពីការតស្វាយកៅលំមៀតនេះមើលនេះអាហ្នឹងតបានប្រហែលជាជិត1ឆ្នាំឯងផ្លែនេះផ្លែចង់បាក់មែកមាននិយាយទៅតបានជិត1ឆ្នាំមាន12ត្រួយមើលនេះកន្លែងតនេះដូចនេះបាទមែកតូចឯងមើលផ្លែចង់បាក់មែកឯងមែកតូចមកដើមមានជិត10មុខអានេះខ្ញុំតចេញពីស្វាយខ្ទិះមែកស្វាយខ្ទិះហើយស្វាយខ្ទិះហ្នឹងតចេញពីកន្លែងហ្នឹងទៀតនេះកន្លែងតហើយហ្នឹងសិតតែកន្លែងតទាំងអស់នេះនេះហ្នឹងកន្លែងតដែរនេះហ្នឹងកន្លែងតដែរនេះកន្លែងនេះទៀតកន្លែងនេះទៀតបាទសិតតែកន្លែងតទាំងអស់នេះនេះបតកន្លែងនេះមែកតដែរហ្នឹងមែកតនេះខាងនេះទៀតបាទនេះទៅមែកតច្រើនណាស្វាយខុសខុសគ្នានេះបាទនឹងស្វាយទេសថៃផ្លែច្រើនណាស់តែបេះហើយនឹងមកពូជហ្នឹងគឺស្វាយខ្ទិះបាទស្វាយខ្ទិះយ៉ាងធម្មតាហើយនេះនៅខាងក្រោមហ្នឹងគឺស្វាយកាលមីតស្វាយកាលមីតហ្នឹងផ្លែតិចឯងឆ្នាំហ្នឹងវាអត់សូវផ្លែដោយសារវាក្តៅពេកហើយនៅនេះនៅខាងនេះទៀតហ្នឹងគឺស្វាយខ្ទិះយ៉ាងធម្មតាទេអាមេឃមុនហ្នឹងវាមេឃធំដែរវាអីតមុនគេបាទនេះយើងមកមើលមកខាងមែកខាងនេះទៀតបាទខាងមែកខាងនេះគឺស្វាយនេះគឺជាស្វាយកាលមីតដែរទើបបន្តទេបាទហើយខាងនេះគឺស្វាយខ្ទិះស្រួយបាទទើបបន្តបានជិត1ឆ្នាំឯងមើលឆ្នាំតបាទហើយនេះក៏ដូចគ្នាខ្ទិះស្រួយដូចគ្នាបាទហើយនេះខ្ទិះស្រួយដូចគ្នាហើយមែកហ្នឹងគឺមែកស្វាយកាលមីតបើតច្រើនមែកច្រើនពូជហើយនៅនោះខាងលើនោះគឺស្វាយស្បែកបាទមានច្រើនណាស់ណាយើងឲ្យយកអានឹងស្វាយកាលមីទៀតបាទជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះហើយជួយ like ជួយ subscribe channel 4មូលត្រឹមត្រៃផងបាទសូមអរគុណបាទ